Som pra phai bong kum ka na kun chak kup ong som chumran pu nyum yit phut bo sat pro srei tang os nou knong patis nou knong krau patis kuy thngai ni kuy chea thngai phut 5 ruoch khae cheh chnam cho phut sakarat 2564 trou nou thngai ti 10 khae mithuna chnam 2020 nou knong kana ni kuy chea thngai chos lobat thngai ti dombong kuy mien ruom chmuoy pasang ai chmuoy kong pul tihien sak rong khet adom chey ruom chmuoy yum palih ban chos lobat chumnuon kalah khae nou lobat prey chee nou knong sahakum song rup pon ni chang kuy som chran po nyum yet pot bo sat pro srey nou knong patih nou krau patih dai solang prey thoe chee thom chiet robos khmae yeung kuy ka pia samrap khmae yeung kum teu som nyum yet បោះសាត់កាលណាចាស់ព្រះអង្គយត់យោនៅបោះសាត់នៅក្នុងទីនៅក្រៅវិទីក្នុងលើកកម្លាំងទឹកចិត្តរបស់ព្រះសង្ឃរួមជាមួយកងពលសឹករោងខេត្តឧត្តមមានជ័យដែលបានចូលរួមសហការជាមួយព្រះសង្ឃចុះលបាតរៈបុនសូនប្រាំដើម្បីចុះលបាតចំនួនកន្លែងនេះដើម្បីតាមដានមើលបទរំលោភព្រៃឈើព្រៃឈើហើយនឹងបោះបាញ់សត្វ ដែលជាដែនជំរកការពារដោយព្រះឧត្តមមានជ័យរួមជាមួយគណៈកម្មការរួមជាមួយគណៈកម្មការភិក្ខុសង្ឃសាមណេរញោមញោមពលទាហានទាំងអស់បានស្ម័គ្រចិត្តដើម្បីមកចូលរួមការពារព្រៃឈើសម្រាប់ជាតិខ្មែរយើងទាំងនោះនេះអញ្ចឹងគឺសូមញោមញាតកណៈគុណចាស់ក្នុងប្រទេសក្រៅប្រទេសជួយក៏គឺជុំជ្រែងតាមកម្លាំងទឹកចិត្តនៃកម្លាំង ជាការជួបរួមជាថាវិការជួយជាមីជួយជាកក្តីគឺសម្រាប់ពួកសង្ឃហើយនឹងគណៈកម្មការញោមញោមពលទាហានដែលគាត់មកចូលរួមស្ម័គ្រចិត្តនេះគឺយើងគ្មានប្រាក់ខែអីទេគឺយើងស្ម័គ្រចិត្តព្រះសង្ឃនឹងគឺយើងចូលស្ម័គ្រចិត្តម្ដងប្រតិថ្ងៃពីរថ្ងៃមកទឹកគឺយើងផ្លាស់គ្នាអញ្ចឹងគឺសូម បិទធរណីការនឹងចម្រើនពរញោមញាតតែប្រាក់គឺសូមក្រាបថ្វាយបង្គំនឹងចម្រើនពរលា